IDP Education ស្លាប់5នាក់និងរបួស6នាក់ក្នុងគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសបាទករណីនេះបាទនៅថ្ងៃទី11ខែឧសភាឆ្នាំ2019បាទមានករណីក្នុងថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសកើតឡើងចំនួន8លើកបាទបណ្ដាលឲ្យមនុស្សស្លាប់5នាក់របួសធ្ងន់6នាក់នេះបាទតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់នៃសាធារណៈនៃអគ្គស្នងការនគរបាលជាតិប្រពន្ធពលមានម្ដងដែរបានបញ្ជាក់ថាក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ទាំង8លើកនេះបណ្ដាលឲ្យខូចខាតម៉ូតូចំនួន8គ្រឿងរថយន្តតូច3គ្រឿងរថយន្តធំ3គ្រឿងនិងយានយន្តផ្សេងៗ1គ្រឿងហើយមូលហេតុដែលបណ្ដាលឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍នេះរួមមានគឺបាទប្រើល្បឿនបាទលើសមិនមានកំណត់បាទបើកបរមិនគោរពសិទ្ធិអធិភាពនៃការធ្វើចរាចរណ៍ឆ្លងគេថាឆ្លងផ្លូវគេថាប្រភ្លឺអាហ្នឹងមិនប្រកាន់ស្ដាំបាទហ្នឹងបានន័យថាបើកបរបច្រាស់ទៅក៏ចេះតែមកហើយទៅបឹកគេទៀតបាទហើយសវឹងបាទកតាសវឹងគឺលលលហើយបាទតែលលលលផ្លូវអញហ្នឹងផ្លូវជាមជាហើយសាក់ប៉ះអញមើលបាទប៉ះងាប់ហើយហើយនោះគឺបច្ចេងបាទបច្ចេងប្រញាប់ទៅមុនបាទប្រញាប់ទៅមុននោះគឺច្រើនបងបងប្អូនកូនក្មួយបាទរត់កង់3មួយចំនួនហើយម៉ូតូឌុបមួយចំនួនបាទដែលគាត់មកពីស្រែម៉ូតូអសង់ការ៉េបាទអសង់012 13អីហ្នឹងឃើញគាត់បើកគឺខុសរបៀបចឹងបាទភាកច្រើនបាទភាកច្រើនឃើញគាត់ចឹងយើងមិនចង់ឲ្យមានគ្រោះថ្នាក់បានយើងនិយាយយោបាទព្រោះថាការបើកបរល្មើសច្បាប់មិនគោរពច្បាប់ចរាចរណ៍អាមកពីក្រោយទៅចតមុខគេមូលហេតុអីទៅចតមុខអាកំនុះចរាចរណ៍គេគូសហើយនោះវាពេញហើយដល់គាត់បជ្រៀតមកគាត់ទៅចតនៅមុខគេនៅលើផ្លូវដើរណាហើយតែគេដៀលថាថោកទៀតទៅតាំងថាហែងតែប៉ុណ្្នឹងដៀលដែរបាទអាហ្នឹងតាំងហើយតាំងគេថាប្រញាប់មាក់ងាយខ្មែរគ្នាឯងម៉េះបាទតែវាថោកមែនអាបកគោលមួយចំនួននោះវាថោកមែនបាទហើយតុកតុកអីហ្នឹងទៅនៅលោករដ្ឋមន្ត្រីកង់3ហ្នឹងបាទបើតុកតុកហ្នឹងគឺនិយាយមួយចំនួនទេមិននិយាយទូទៅទេបាទមួយចំនួនគឺគាត់ឆ្លើយយ៉ាងម៉ងគាត់រាវមកប៉កបាទហើយជាពិសេសពួកអស់លោកដែលមិនមានពាក់មួកសុវត្ថិភាពគឺឆ្លើយបាទអាណាហ៊ានចាប់អញដល់ឃើញប៉ូលីសគេចបើកប្រជ្រះបោះទៅវិញបុកម៉ាំងមូលហេតុអីគេចបាទហ្នឹងបកគ្រោះថ្នាក់ដល់ខ្លួនឯងបាទហើយសូមបញ្ជាក់ថាក្នុងថ្ងៃបាទរយៈពេល11ថ្ងៃពីថ្ងៃទី1ដល់ថ្ងៃទី11ឧសភាបាទឆ្នាំ2019នេះមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើង126លើកច្រើនបាទ11ថ្ងៃឥឡូវបងប្អូនគិតមើលទៅ126លើកបណ្ដាលឲ្យមនុស្សស្លាប់57នាក់អាងាប់ទៅបាត់បានសុខហើយបាទបាទរបួស127នាក់ស្រាល49នាក់នោះអា107នាក់នោះអាណាគេនឹងរវល់នឹងគឺក្រុមគ្រួសារគាត់នោះទៅមើលអាចរឹកថោកទាបរបស់វាទៅបុកគេអាចទៅមើលមនុស្សដែលត្រូវគេបុកបាទនេះខាតពេលវេលាអត់បានទៅរកស៊ីនេះចំណុចដែលយើងចង់លើកឡើងហ្នឹងយើងមិនចង់និយាយឲ្យធួនធួនចំពោះបងប្អូនប្រជាពលរដ្ឋទេក៏ប៉ុន្តែត្រូវគិតឡើងវិញពីច្បាប់ចរាចរណ៍ត្រូវគោរពបាទនៅពេលឡើងម៉ូតូពុតទៅពាក់មួកសុវត្ថិភាពហើយត្រូវគិតខ្លួនឯងថាប្រយ័ត្នកុំឲ្យគ្រោះថ្នាក់កើតឡើងបាទនេះហ្នឹងបានយើងប្រអស់ចាហើយអ្នកបើកបររថយន្តទៀតសោតឡើងឡានព្រឹបមើលគេថាមុនឡើងឡានព្រឹបមើលជុំវិញមានស្អីខ្លះកើតឡើងមើលកង់មើលស្អីមានធូរអូត្រឹមត្រូវអស់ហើយណាបញ្ហាប្រព័ន្ធប្រាំងមើលស្អីកប៉ែនបូមអីវាអត់មានបញ្ហាទេឡើងបើកបរទៅមុខគឺត្រូវបើកភ្នែកប្លង់មើលទៅមុខហើយមើលកញ្ចក់ក្រោយផ្លែតថាតើខ្ញុំចេញដំណើរទៅបានឬនៅសុខសប្បាយដែរទេអញ្ចឹងខ្ញុំត្រូវតែបង្កភាពបាទសប្បាយរីករាយនិងសុខសន្តិភាពទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលធ្វើដំណើរចរាចរណ៍ទៅលើដងផ្លូវទូទៅបាទអញ្ចឹងបានន័យថាយើងគិតពីសុខទុក្ខគេយើងបានសុខខ្លួនឯងនេះចំណុចដែលយើងទាញបាទហេតុផលដដែលដដែលឥឡូវបងប្អូនគិតមើលគ្រោះថ្នាក់107នាក់រយៈពេលតែប្រហែលបាទ11ថ្ងៃបាទនេះធ្ងន់ណាស់នេះ107នាក់នេះគឺធ្ងន់ហ្មងហើយមាន49នាក់នេះធន់ស្រាលបាទដីឈឺអត់បានរកអីទេនេះហើយក្រុមហ៊ុនឧទាហរណ៍ក្រុមហ៊ុនត្រូវធ្វើការហើយបើអា2នាក់ហ្នឹងវាគួរថ្នាក់ចរាចរណ៍ហើយអាណាដែលធ្វើការជំនួសវាមិនត្រូវជួលមនុស្សថែមទៀតឬក៏មនុស្សដែលធ្វើការក្នុងក្រុមហ៊ុនត្រូវប្រឹងឡើងជំនួសវា2នាក់ហ្នឹងទៀតបាទវាខាតបង់ច្រើនណាស់យើងអត់ចង់និយាយថាគ្នាអាណាចង់ឲ្យគ្រោះថ្នាក់ឯងបាទព្រោះតែមិនចង់ហ្នឹងបានបងប្អូនត្រូវធ្វើគោរពច្បាប់ចរាចរណ៍បាទមិនចង់ហ្នឹងហើយត្រូវបងប្អូនថាបើកបោះត្រូវយឺតហើយប្រើគំនិតសតិបញ្ញាសបញ្ញញ្ញៈខ្លួនឯងឲ្យគិតថាបើកបោះត្រូវមានសុវត្ថិភាពដល់អ្នកដទៃនិងខ្លួនឯងបាទកុំប្រហើនកុំផ្កើនតាមសម្ភារៈបាទអាប៉ះអញមើលបោះសោហើយហ្មងអាប៉ះមើលត្រូវហើយបោះសោទៅចែកឡើងវ៉ែប
ប៉ូលីសយកទៅដាក់ប៉ោះបាទដោះស្រាយរយៈពេលវែងបាទនឹងហើយអញ្ចឹងមូលហេតុដែលបណ្ដាលឲ្យមានករណីគ្រោះថ្នាក់ចរាចរណ៍ច្រើនដោយសារមានកត្តាជាច្រើនអ្នកខ្លះបើកលឿនអ្នកខ្លះអត់យល់ពីច្បាប់ចរាចរណ៍ទេហើយអ្នកខ្លះទៀតបើកបអត់ដឹងកន្លងខ្លួនឯងត្រូវទៅណាទៅបត់ណាគឺអត់មានកំណត់គិតមុនថាតើយើងត្រូវរត់ត្រង់ឬក៏យើងត្រូវបត់បាទយើងត្រូវសៀទៅណាដើម្បីឲ្យចំគោលដៅពេលខ្លះដោយសារមានគ្រោះថ្នាក់ដោយសារអញ្ចឹងចង់បត់ស្ដាំស្រាប់បត់ភ្លាមអត់បានមើលគេក្រោយទេបាទបត់តាមប្រជាញុចបាទធ្វើឲ្យគេបើកក្រោយបាទបុកផាំងឬក៏អាចគ្រោះថ្នាក់អញ្ចឹងហើយសូមឲ្យបងប្អូនអ្នកបើកបរទាំងអស់មេត្តាឡើងទៅដល់លើរថយន្តឬម៉ូតូភ្លាមយើងត្រូវមានទិសដៅរបស់យើងថាយើងត្រូវទៅណាផ្លូវនឹងផ្លូវទៅណាហើយកន្លែងនេះមានស្ទប់ប្រមាណយើងត្រូវដឹងបាទបើយើងត្រូវបត់ស្ដាំយើងត្រូវទៅសៀទៅហើយយើងបត់ឆ្វេងយើងទៅសៀហើយយើងកុំចាំទៅដល់ស្រាប់ទៅដល់ហើយបានចាំមកទៅសៀកាត់មុខគេស្ទះគេស្ទះឯងនឹងក៏មានដែរនឹងសូមសំណពរបើកបរឲ្យយកគោះក្បាលទៅគិតពីការធ្វើដំណើររបស់យើងថាយើងត្រូវស្ពោះទៅណាគោលដៅរបស់យើងត្រូវមានគោលដៅច្បាស់សិនកុំចេះតែជិះទៅនៅឃើញបត់បត់នៅឃើញស្អីស្អីសាច់ចិត្តអឺជាពិសេសឡានក្រុងរបស់រដ្ឋយើងនឹងរាល់ថ្ងៃបាទតាមផ្លូវឡានក្រុងរបស់រដ្ឋអ្នកបើកបរស៊ីប្រាក់ខែរដ្ឋគួរតែមានគំនិតមួយថាត្រូវបើកបរប្រុងប្រយ័ត្នប៉ុន្តែហាក់បីដូចជាគ្មានការប្រុងប្រយ័ត្នទេបាទគឺជន់ងឹកងុកងឹកងុកបាទចាស់ចាស់មួយចំនួនចង់ក្អួតបាទបាទលើឡានបាទតកងក្មេងក្មេងបាទខ្វះចំណេះវិជ្ជានៃការបត់វិសោធន៍បាទហ្នឹងខ្ញុំនិយាយមួយចំនួនតូចទេមិនមែនទូទៅទេបាទហើយមួយចំនួនទៀតក៏គិតដែរគេគិតថាធម្មតាប្រជាពលរដ្ឋខ្វះចំណេះដឹងត្រូវទទួលខុសត្រូវត្រូវបើកអត់ដឹងតែបកគោលខ្លួនឯងត្រូវចតត្រង់ណាប៉ុណ្ណឹងបាទបើកបើកស្រាប់តែគេលើកដៃហួរបាត់វូជន់វូអាងក្រោយមកបាទហើយតែបន្ទោសរឿងវាអញ្ចឹងបាទហើយចុះមកឆ្លោះបោះរត់អាណាហ៊ានប៉ះបាទអត់មានអាណាហ៊ានប៉ះទេរបស់រដ្ឋក៏ត្រូវសងរាដែរកុំឲ្យរដ្ឋអ្នកបើកបររបស់រដ្ឋនឹងបាត់ភ្លឺបាទអត់មានរួចខ្លួនទេកុំនិយាយអត្តនោមម៉ាត់ខ្លួនឯងថាខ្ញុំទៅកង់ឡានបើកបរឡានក្រុងរបស់រដ្ឋអាណាហ៊ានប៉ះឡានរដ្ឋបាទប៉ះឡានរដ្ឋវាខ្ទេចអីហើយសូខានអីខានរបស់រដ្ឋរបស់រដ្ឋនឹងរបស់អាណាគេឲ្យយល់របស់រាហ្នឹងហ្នឹងហើយគេផ្ដាល់មកអីរាជរដ្ឋាភិបាលកម្ពុជាគឺដើម្បីប្រជាជនកម្ពុជាគឺបានន័យថារបស់ប្រជាជនអញ្ចឹងបើតកង់ឡានមិនបើកមិនថែរបស់ប្រជាជនផងបាទហើយជួលអាតកង់ថោកថោកនោះមកទៅធ្វើអីអើនិយាយចេះអញ្ចឹងត្រូវទទួលខុសត្រូវឡើងវិញបាទព្រោះខ្ញុំជិះឡានក្រុងរាល់ថ្ងៃបាទហើយខ្ញុំអត់ចង់និយាយទេប៉ុន្តែរឿងដែលត្រូវនិយាយគឺត្រូវតែដាក់យ៉ាងហ្នឹងឲ្យគាត់រៀនបើកបរឲ្យបានត្រឹមត្រូវបណ្ដោយឲ្យគាត់ទៅបើកបរកខិកកគ្រូកជួនកុហកកុហកជួនគេហៅឆក់ឆក់ណាបាទបានន័យថាតកង់ឡានអត់ចេះងងគាត់អត់ចេះប្រើលេខដៃបាទអត់ចេះប្រើលេខដៃជួនអូតូស្រួលតាំងពត់លេខដៃស្រួលជួនផ្ដាច់អំយ៉ាដាក់លេខទៅស្រួលមែនតើហ្មងបាទហើយបើកបរគឺស្រួលជាងអាលេខអូតូទៀតតាពត់ស្រួលដូចគ្នាមូលហេតុអីដែលស្រូលដូចគ្នានៅពេលដែលយើងរៀនបើកបោះហើយចេះបើកបោះបាទគឺបើកស្រូលដូចគ្នាខ្ញុំឡានត្រាក់ទ័របាទខ្ញុំចេះបើកទាំងអស់បាទហើយសួរតកង់ឡាននេះស្គាល់លេខត្រាក់ទ័រចុះហើយឃើញគេលេខដូចគ្នាបាទត្រាក់ទ័រវាមានលេខពិសេសរបស់វាបាទកុំច្រឡំបាទអរគុណចាលោកជាតាហើយឡើយរឿងតសំជិញឥឡូវដោយសារយើងចិត្តដល់ពេលវេលាហើយគ្រាន់តែសូមផ្ដាំផ្ញើទៅដល់យុវជនយុវតីរបស់យើងទាំងអស់មេត្តាកុំភ្លើតភ្លឿននឹងលបែងគ្រឿងញៀនហើយកុំចង់សាកនៃបញ្ហាគ្រឿងញៀននេះឲ្យសោះបាទមិនបាច់ចង់សាកទេគឺនាំនេះដើរចេញឲ្យឆ្ងាយទៅនេះគឺដើម្បីអនាគតរបស់បងប្អូនរបស់យុវជនយុវតីរបស់យើងហើយម្យ៉ាងទៀតបើសិនជាបងប្អូនបានជិះឆ្ងាយពីគ្រឿងញៀនហើយក៏ចាត់ទុកថាជួយសង្គមមួយដល់ធំធេងណាស់បាទបាទហើយក៏ជួយដល់សង្គមគ្រួសារបងប្អូនបានសុខដែរបាទបើសិនមិនបំផ្លាញលុយបាទបើសិនជាបងប្អូនចង់សាកចង់ភ្លក់ថាអញយុវវ័យអញចង់ដឹងមើលអានឹងគ្រឿងញៀនវាយ៉ាងម៉េចកុំសាកបងប្អូនកុំសាកឲ្យសោះតែសាកគឺជាប់ហើយចូលនឹងតាក់បកគេហើយបាទអញ្ចឹងកុំណាស់ទូទួលធានអឹមមានបំណងល្អសម្រាប់បងប្អូនយុវជនយុវតីយើងកុំឲ្យសាកឲ្យសោះបញ្ហាគ្រឿងញៀននេះព្រោះថាសាកគឺជាប់ជាប់គឺយើងគ្រោះថ្នាក់អស់មួយជីវិតបាទ